នឹងឲ្យសួស្តីបងប្អូននៅក្នុង Lucis Cambodia team ទាំងអស់គ្នាអញ្ចឹងថ្ងៃនេះខ្ញុំមានវីដេអូចង់ចែកមលិចជាមួយបងប្អូនយើងតិចតាក់ទងទៅនឹងឡានរបស់បងប្អូននៅពេលដែលវាលោតពាក្យថា maintenance request នៅពេលដែលយើងដូរប្រេងហើយឬក៏មិនតដូរប្រេងហើយវាតែងតែលោតពាក្យនឹងអញ្ចឹងណាអញ្ចឹងថ្ងៃនេះខ្ញុំនឹងប្រាប់ពីរបៀប set វាលុបធ្វើម៉េចឲ្យវាបាត់ពាក្យ maintenance request ហ្នឹងណាអញ្ចឹងមុនដំបូងបងប្អូនយើងឃើញមានលុយនៅខាងស្ដាំដៃឃើញខាងស្ដាំដៃអញ្ចឹងបងប្អូនយើងចុចនៅកន្លែងមានលុយដែលខ្ញុំចុចហ្នឹងណាអូខេបន្ទាប់ពីបងប្អូនចុចហើយបងប្អូនយើងចុចមកឆ្វេងបន្តិចហើយបន្ទាប់មកបងប្អូនយើង scroll ចុះទៅខាងក្រោមរកពាក្យថា schedule maintenance request អូខេបន្ទាប់ពីបងប្អូនយើងឃើញពាក្យ schedule maintenance request ហើយបងប្អូនយើងចុចប៊ូតុងកណ្ដាលមកដើម្បីឲ្យវាចូលទៅកន្លែង reset ណាអញ្ចឹងបន្ទាប់ពីចូលកន្លែងហ្នឹងហើយវាមានពាក្យលោតថា resetreset data អញ្ចឹងបងប្អូនយើងសិលិតយកពាក្យថា yes មកអញ្ចឹងនៅពេលដែលបងប្អូន reset ចុចពាក្យ yes ហ្នឹងមកអញ្ចឹងអា maintenance request ហ្នឹងគឺវាដាច់ហើយវាឡើងលោតមកម្ដងទៀតហើយអញ្ចឹងរាល់ពេលបងប្អូនយើងបដូរប្រេងម្ដងបងប្អូនយើងចុច reset វាតែប៉ុណ្្នឹងមកហើយឲ្យអត់មានប៉ះពាល់អីទេហ្នឹងហើយអរគុណច្រើនបងប្អូន